បាទសួស្តីបងប្អូនថ្ងៃនេះខ្ញុំមានម៉ាស៊ីនមួយឈុតចង់បង្ហាញជូនបងប្អូនរៀបឲ្យបងប្រុសគាត់យកទៅខាងគូប្លង់គូអីបាទនេះមកអែមកជាមួយ VGA ដាច់ RTX 4060 Ti 16G បាទហើយសម្រាប់ឈុតនេះដែរគឺខ្ញុំប្រើជាមួយនឹង motherboard X99 Dual CPU support ជាមួយ RAM 8ដើមបាទហើយសម្រាប់ CPU គឺខ្ញុំប្រើលេខកូដ Intel Xeon E5 2680V4 2.4 GHz មួយគ្រាប់នេះមាន14 core ហើយ28 thread អញ្ចឹងអានេះពីរគ្រាប់វាមាន28 core និង56 thread នេះបើកម្មវិធី architect អីបាទមក S ហ្មងបាទ core វាច្រើនអញ្ចឹងហើយសម្រាប់ M2 គឺខ្ញុំប្រើជាមួយ brand Great Wall ចំនួន1តេបាទហើយជាមួយនឹងដៃត្រជាក់លើ M2 នឹងបន្ថែមឲ្យបងប្រុសផងនេះខ្ញុំ free ជូនគាត់ទេដាក់នេះទៅវាល្អជាក់ម៉ាក់ JG នេះដាក់ទៅចុះអង្សាបានច្រើនបាទហើយជាមួយនឹង RAM គឺខ្ញុំប្រើ RAM Samsung 16G ចំនួន4ដើមបាទឈុតនេះ 64G បាទសម្រាប់ការងារគូប្លង់គឺប៉ុណ្ណេះមកសំរុំហើយ CPU cooler គឺខ្ញុំប្រើ brand MS ZX 1400 សេរីដែកស្ពាន់4បាទត្រជាក់ល្អមែនតើសម្រាប់ប្រើជាមួយនឹង CPU Xeon ហើយសម្រាប់ thermal paste ខ្ញុំប្រើលេខ KT 875បាទ thermal paste នេះខាប់ល្អយើងប្រើមួយ CPU Xeon ទៅវាបញ្ចុះកម្ដៅ CPU បានល្អបាទហើយអត់ងាយខូចគុណភាពកករឹងអីទេបាទនេះបាទគឺខ្ញុំដាក់ liquid ពីលើហើយ liquid CPU cooler បាទអូខេនេះ motherboard គឺរៀបចំរួចរាល់ហើយបាទហើយសម្រាប់ power supply គឺខ្ញុំប្រើ brand Samta GX 750សេរី750W សេរី80 plus បាទសេរីនេះគឺល្អមែនតើសេរីខ្សែខ្មៅបាទនេះមើលតាសាច់power ទៅដឹងស្រាប់ហើយបងប្អូនមែនតើខ្ញុំប្រើរៀបច្រើនណាស់ដែលមានបញ្ហាទេ power នេះប្រើធន់ល្អមែនតើបាទហើយសម្រាប់ឈុតនេះដែរបងប្រុសបានដាក់បន្ថែមជាមួយ hard disk ចំនួន3តេបន្ថែមហើយសម្រាប់ graphic card បាទនេះគឺមែនតើ Asus Pro Add RTX 4060 Ti 16G OC Edition បាទអញ្ចឹង render គូប្លង់ឯហ្នឹងគឺមួយអែមបាទឈុតនេះបាទ VRAM ធំមែនតើ 16G បាទសម្រាប់ Asus Pro Add នេះគឺ VGA ថ្មីបងប្អូនបាទនេះអូនិយាយទៅស្អាតមែនតើ VGA នេះក៏ឃើញចង់បានដែរបាទចង់បានជាមួយនេះបើកឲ្យបងប្អូនមើលតិចបាទនេះមួយជុំបាទសេរីទាំងហាល3ទៀតបាទខ្ចីញញបាទនេះលេខកូដវា RTX 4060 16G បាទហើយថាសម្រាប់ cache គឺខ្ញុំសេរី cache កញ្ចក់គឺ cache កញ្ចក់នេះពេញយមបាទហើយជាមួយនឹងទាំងហាមួយឈុត7គ្រាប់បាទបិទខ្យល់ត្រជាក់ចូល3ហើយបិទកម្ដៅចេញខាងលើ3ហើយនឹងខាងក្រោយ1អញ្ចឹងយើងរៀបចំ air flow អីបានមួយអែមហ្មងស្អាតមែនតើ cache នេះមើលឃើញគ្រឿងក្នុងអីទាំងអស់បាទ monitor ប្រើជាមួយនឹង brand Dahua 27 inch Full HD 165Hz បាទអូខេបាទឥឡូវម៉ាស៊ីនយើងបានរៀបចំរួចរាល់ហើយបាទគឺស្អាតមែនតើជាមួយទាំងហាល ARGB មួយឈុត7គ្រាប់បាទហើយជាមួយ CPU cooler ទាំងហាលនឹងទៀតគឺមើលជ្រុងណាក៏ស្អាតដែរបងប្អូនគឺថងនេះខែកញ្ចក់នេះគឺវាមើលឃើញគ្រឿងក្នុងអីទាំងអស់បាទនេះ VGA RTX 4060 Ti 16G បាទជាមួយនឹង power supply ល្អខ្សែខ្មៅបាទកប់ហើយហើយ monitor នេះបាទតែ monitor ខ្ញុំអត់បានចាប់តឡើងដាក់នេះ monitor ផ្សេងទេអូខេឥឡូវមកមើល spec ម៉ាស៊ីនមួយខ្ញុំបាទ spec ម៉ាស៊ីននេះ CPU ដូចបង្ហាញខាងដើមអញ្ចឹង E5 2680V4 2.4 GHz មាន28 core 56 thread បាទ RAM Samsung 64G បាទ 16G 4ដើមហើយជាមួយនឹង M2 Great Wall 1តេហើយ hard disk ធម្មតា3តេដែរ VGA Nvidia RTX 4060 Ti 16G បាទយកទៅ render គូប្លង់អីនេះគឺមួយអែមបាទសម្រាប់ការងារគ្រប់ភេទលេង game អីក៏បានដែរម៉ាស៊ីននេះហើយការងារ MMO អីក៏ត្រូវដែរបងប្អូនស្អាតមែនតើហើយចុងក្រោយបើបងប្អូនមានតម្រូវការចង់រៀបម៉ាស៊ីនសម្រាប់ការងារគ្រប់ប្រភេទទេអាចតាក់ទងមកបានបាទអូខេស្អាតមែនតើដូចជា gaming video editing graphic design អី architecture អីហ្នឹងអាច inbox មកការងារ MMO ហ្នឹងបាទអូខេភ្លេចតាក់ទងតាម Nimol Computer លេខ Telegram 093 90 90 55បាទអូខេអរគុណបាយបាយ